bạn số đây bằng ổn đặc nia số xóa cùng một căn channel cùng quân A.K.S bọc nhóm bạnនៅក្នុងវីដេអូនេះផងដែរខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបបាញ់កាក់ស៊ីប៉ាបាទចូលទៅកាន់ Travelet ដែល off fee តិចបំផុតបាទអញ្ចឹងបងប្អូនមួយចំនួនក៏បានសួរខ្ញុំថាតើធ្វើម៉េចទើបយើងបាញ់កាក់ស៊ីប៉ាចូលទៅកាន់ Travelet ហើយ off fee តិចអញ្ចឹងបងប្អូនត្រូវការបាញ់វាតាម Binance Smart Chain ទើប off fee តិចបងប្អូនជាធម្មតាកាក់ស៊ីប៉ាវា run នៅក្នុង network Ethereum ប៉ុន្តែនៅក្នុង Binance នេះបងប្អូនក៏អាចប្រើប្រាស់វាបានផងដែរគ្រាន់តែថានៅក្នុងនៅពេលបងប្អូនបាញ់កាក់ស៊ីប៉ាចូលទៅកាន់ Travelet បើសិនជាយើងរើសយក Smart Chain BIP 20វាអត់ឃើញតម្លៃទេបងប្អូនបាទអូខេតោះឥឡូវដំបូងដើម្បីបាញ់កាក់នឹងចេញបងប្អូនត្រូវចូលទៅកាន់ Travelet របស់បងប្អូនមកបាទអញ្ចឹងនៅ Travelet គឺអត់ទាន់មានស៊ីប៉ាទេអញ្ចឹងបងប្អូនចុចកន្លែងខាងលើនេះបងប្អូននេះខាងលើរូបដូចនេះហ្នឹងនេះខាងលើផ្នែកខាងស្ដាំហ្នឹងហើយបន្តមកទៀតបងប្អូនយកសរសេរពាក្យថា SHIBA ចេះមកបាទនៅពេលបងប្អូនសរសេរពាក្យថា SHIBA វានឹងចេញមកពីទី1 SHIBA INU ដូចគ្នាប៉ុន្តែ ERC 20អក្សរនៅខាងក្រោមតូចៗហ្នឹងហើយមួយទៀត SHIBA INU ដូចគ្នាគេដាក់អក្សរពីមុខវាដូច coin killer ហ្នឹងប៉ុន្តែបែប20បាទអញ្ចឹងបងប្អូនត្រូវរើសបែប20ហ្នឹងដែលវាជា network របស់ Smart Chain បាទអូខេអញ្ចឹងយើងបើកវាមក enable វាមកយើងអត់យកលើទេបងប្អូនយើងយកក្រោមបាទអញ្ចឹងបងប្អូនបើកវាមកហើយបងប្អូននឹងចូលមកកាន់ wallet របស់បងប្អូននឹងឃើញនេះបាទនេះខ្ញុំបានតេស្តរួចហើយបងប្អូនគឺជោគជ័យ 100% ហើយពេលដែលបងប្អូនបាញ់ទៅវិញក៏វាជោគជ័យដូចគ្នាអញ្ចឹងអត់មានបញ្ហាទេបងប្អូនអាចប្រើប្រាស់បានណាបាទអញ្ចឹងបន្តមកទៀតបងប្អូនចុចកន្លែង receipt បាទនេះកន្លែង block កដាលហ្នឹងបងប្អូនចុចកន្លែង receipt ហ្នឹងមកបាទអញ្ចឹងបងប្អូនចុច receipt ហើយបងប្អូនចុច copy address មកណាចុច copy address ហ្នឹងមកបន្តមកទៀតបងប្អូនត្រឡប់មក Binance មកបងប្អូនវិញបាទហើយបងប្អូនចុចលើកាក់ SHIBA របស់បងប្អូនមកបន្តមកទៀតបងប្អូនរើសយកពាក្យថា withdrawal បាទចុចពាក្យលើ withdrawal ចេះមកបាទហើយបងប្អូន pass address ដែលបងប្អូន copy ពី Travelet មិញមកបាទបងប្អូន pass មកបន្តមកទៀតបងប្អូនកន្លែង network នេះបងប្អូនត្រូវ select លើវាបាទ select លើវាបងប្អូនមើលតើភាពខុសគ្នាយ៉ាងម៉េចអញ្ចឹងបងប្អូនត្រូវយកលើបាទលើបងប្អូនឃើញអត់លើគេដាក់ថា transaction fee បាទ transaction fee វាអស់ហ្មងបាទ 23,341SHIBA អញ្ចឹងបើយើងគុណនឹងតម្លៃបច្ចុប្បន្នវាអស់ប្រហែលជា20សេនអត់ដល់20សេនទេបាទអញ្ចឹងយើងប្រើ network Smart Chain គឺអស់តិចមែនតើប៉ុន្តែបើសិនជាបងប្អូនរើសយក ERC 20វិញវាអស់2លានកាក់ជាងបាទ2លានកាក់ជាងគឺអាចទងលបាក់ច្រើនបងប្អូនបាទច្រើនមែនតើអញ្ចឹងបងប្អូនគិតមើល20000និង2លានវាខុសគ្នាឆ្ងាយមែនតើណាអញ្ចឹងបងប្អូនគួរតែប្រើបែប20ទៅវាចំណេញជាងបាទអញ្ចឹងឥឡូវយើងយកបែប20ដោយសារអីបែប20វា off fee តិចមែនតើបើ ERC 20 off fee ច្រើនណាបងប្អូនឃើញនេះ2លាន430000កាក់ជាងអញ្ចឹងអស់ច្រើនណាបងប្អូនកុំចំណាយដោយអត់ប្រយោជន៍ទៅលើ fee អញ្ចឹងបងប្អូនរើសយកបែប20ទៅគឺវាចំណេញជាងបាទអូខេអញ្ចឹងបន្តមកទៀតយើងចុចពាក្យថា confirm បាទចុចពាក្យថា confirm មកបន្តមកទៀតបងប្អូនចុចពាក្យថា make គេមក make គឺមានន័យថាយើងផ្ញើទៅទាំងអស់បាទអញ្ចឹងឥឡូវខ្ញុំនឹងផ្ញើឲ្យបងប្អូនមើលបាទនេះមានន័យថាខ្ញុំផ្ញើ350000កាក់ជាងនេះបាទវាកាត់ fee អស់តែមកបន្តិចទេនេះអញ្ចឹងយើងទទួលបានច្រើនបាទអញ្ចឹងបងប្អូនចុចលើវាមកហើយបងប្អូនចុចពាក្យ confirm មកបាទចុចពាក្យ confirm មកណាអូខេកន្លែងនេះបងប្អូនច្បាស់ជាប្រហែលជាអត់ឃើញអីទេវាងងឹតឈឹងហើយប៉ុន្តែកន្លែងហ្នឹងវាដាក់បញ្ជាក់ឲ្យយើងផ្ញើលេខកូដទៅលេខទូរស័ព្ទ Google Authenticator អញ្ចឹងមកណាបាទឥឡូវខ្ញុំសូមបំពេញវាបន្តិចសិនបាទ52 37 60បាទ52 37 60អូខេបាទបន្តមកទៀតយើងទៅបើក email បាទខ្ញុំទៅបើក email ខ្ញុំមកដើម្បីយើងយកលេខកូដអញ្ចឹងដូចគ្នាបងប្អូនការដកដាក់លុយយើងត្រូវនេះហើយយើងវាមានផ្ញើលេខកូដបញ្ជាក់ពី email វាផ្ញើលេខកូដបញ្ជាក់ពី Google Authenticator អីចឹងហើយដើម្បីអីគេដើម្បីយើងដកលុយចេញទៅវាមានសុវត្ថិភាពណាបងប្អូនអញ្ចឹងកន្លែងក្នុងវីដេអូនេះកន្លែងខ្លះបងប្អូនងឹតឈឹងបងប្អូនមើលឃើញហើយប៉ុន្តែសម្រាប់បងប្អូនដែលធ្លាប់ដកលុយចេញពី Binance នោះបងប្អូននឹងដឹងហើយថាវាមិនអញ្ចឹងណាបាទអញ្ចឹងបងប្អូនចេះដកហើយរបៀបដកលុយវាអត់មានអីលំបាកទេបាទអូខេឥឡូវទីទៀតឥឡូវខ្ញុំដកហើយអញ្ចឹងទីទៀតយើងនឹងឃើញកាក់ដែលខ្ញុំដកបាទចូលទៅនៅក្នុងនេះហើយនៅក្នុង Travelet ហើយបងប្អូនអញ្ចឹងយើងមើលកន្លែងនេះយើងដកចេញមកនេះកន្លែង withdrawal នេះ transaction វាទៅហើយបងប្អូនឃើញអត់នេះអញ្ចឹងវាត្រូវការ15 confirmation បាទនេះអញ្ចឹងពេលដែលយើងចុចទៅបងប្អូននឹងដឹងហើយបងប្អូននឹងឃើញគេដាក់នៅនឹងហ្មងនេះ address របស់យើងបាទ address របស់យើងហើយ transaction fee វាគឺវាកាត់ fee តែ23
34មួយទេអញ្ចឹងបើសិនជាខ្ញុំគុណឲ្យបងប្អូនមើលអញ្ចឹងវាស្មើនឹង 23,341 កាក់បាទអញ្ចឹងយើងមើលនេះចូលបងប្អូននេះវាសញ្ញា traveler វាលោតចូលហើយនេះឥឡូវខ្ញុំទៅបើក traveler ខ្ញុំនឹងឃើញកាក់ខ្ញុំមកចាំមើលបងប្អូននេះអូខេអញ្ចឹងខ្ញុំ refresh បន្តិចមកនេះយើង refresh បន្តិចមកវាចូលចាំមើលបងប្អូននេះអូខេឃើញទេបងប្អូននេះចូលមកហើយនេះបាទអញ្ចឹងបងប្អូនឃើញហើយនេះកាក់វាចូលមកនេះឃើញអត់បងប្អូនចឹងវាឃើញវាឡើងមិញកាក់ខ្ញុំបន្តិចទៀតឥឡូវវាឡើងឃើញអត់បងប្អូនចឹងលឿនមែនតើអត់បាន1នាទីទេយើងបាញ់ចូលលឿនតែម្ដងបាទតែវាអត់ show នៅការ transaction in ទេវា show តែ out នៅពេលយើងបាញ់ចេញវានឹងចេញសញ្ញា send out ឲ្យបងប្អូនណាប៉ុន្តែវាអត់ show តម្លៃដូចគ្នាដោយសារអីដោយសារកសិប៉ានេះគឺ network របស់វាគឺ ERC20 ទើបវា show តម្លៃបាទ ERC20 show តម្លៃប៉ុន្តែที่network បែប20អត់ឃើញទេចាំមើលខ្ញុំនឹងបើកនៅបែបERC20 ឲ្យបងប្អូនមើលទៀតណាពីព្រោះអីខ្ញុំក៏មានកាក់នៅក្នុងបែប20ខ្លះដែរបាទចាំមើលនេះលើអាខាងក្រោមនេះបែប20 ERC20 នេះខ្ញុំបើកវាមកបាទអញ្ចឹងបងប្អូនចាំមើលនេះឃើញវា show តម្លៃបងប្អូននេះឃើញទេឃើញនេះចេះអញ្ចឹងអានេះខ្ញុំមានដូចជា119លានកាក់បាទ119លានកាក់អញ្ចឹងនេះខ្ញុំបាញ់ចេញបាញ់ចូលឲ្យវា show ទាំងអស់បាទដោយសារ network របស់វាពិតប្រាកដប៉ុន្តែមិនមែនន័យថាអត់ពិតប្រាកដយើងប្រើអត់បានទេណាប្រើបានដូចគ្នាបាទនេះឃើញបងប្អូនវា show តម្លៃអត់បាទប៉ុន្តែនៅក្នុង Binance Smart Chain វាអត់ show តម្លៃទេប៉ុន្តែសំណួរសួរថាតើវាមានបញ្ហាអត់វាអត់មានបញ្ហាទេយើងប្រើប្រាស់បានធម្មតាណាបងប្អូនអញ្ចឹងបងប្អូនចង់បាញ់ចូល Trust Wallet បងប្អូនប្រើ network BIP20 អញ្ចឹងមកទើបវាចំណេញ free ច្រើនតែម្ដងបាទហើយយើងបាញ់ចេញទៅវិញវាត្រូវការកាត់កាក់បាញ់ណាន់ផងដែរណាបងប្អូនបាទអូខេអរគុណច្រើនបងប្អូនអរគ្នាសម្រាប់តាមដានទស្សនាវីដេអូមួយនេះបាទសង្ឃឹមថាវីដេអូនេះគឺនឹងជួយដល់បងប្អូនឲ្យចេះដកកាក់ដែលអស់ fee តិចកាក់បាញ់ណាន់ចូលកាក់ SHIBA ចូលមកកាន់ Trust Wallet អរគុណបងប្អូនសម្រាប់មានសំណួរឬក៏បញ្ហាអីបន្ថែមទៀតបងប្អូនអាចចុច join ក្រុមរបស់ខ្ញុំបានបាទគឺក្រុម Telegram របស់យើងហើយក្រុមរបស់យើងឥឡូវនេះមានសមាជិកច្រើនហើយបងប្អូននេះគឺក្រុម Crypto Millionaire 2030នេះបាទនេះក្រុមនេះបងប្អូនអាចចុច join បានហើយសមាជិកយើងមាន1297នេះឯងបាទហើយយើងធ្វើការឆាតសួរសំណួរឬក៏ចែករំលែកចំណេះដឹងអីផ្សេងៗនៅក្នុងក្រុមរបស់យើងណាបងប្អូនហើយខ្ញុំនឹងដាក់ link ក្រុមចូលនៅក្នុងវីដេអូ description បាទហើយមួយទៀតសម្រាប់បងប្អូនដែលចង់ទិញចង់លក់ USDT នោះបាទបងប្អូនអាចទិញតាមរយៈខ្ញុំបានសុវត្ថិភាព 100% បាទគឺបងប្អូនអាចលក់ក៏បានអាចទិញក៏បានបាទហើយបងប្អូនអាចឆាត direct មកខ្ញុំមកនឹងធ្វើការទិញលក់បានហើយបាទអូខេអរគុណច្រើនបងប្អូនអរគ្នាសម្រាប់តាមដានទស្សនាវីដេអូមួយនេះបាទជួបគ្នានៅវីដេអូក្រោយជួបគ្នាក្នុង Telegram អរគុណបាយបាយ